លោកយើងបងប្អូនទាំងអស់គ្នាបាទទប់អត់ជាប់ទេហាសានិកាមែនតើបាទ19នេះធ្វើឲ្យបាទកុំវាសនាបាទបងបងការប្រកួតនៅក្នុងទី2ហើយយ៉ាងណាខ្ញុំគិតថាកុំវាសនាគាត់ធ្វើបានល្អហើយនៅក្នុងការប្រកួតនេះព្រោះដោយសារថាហាសានិកាកណ្ដាប់ដៃគាត់បាទធ្ងន់ធ្ងរណាស់អពន្ធរបស់គាត់នៃការទប់របស់គាត់បាទមួយមួយសនំសនំតែម្ដងបាទយ៉ាងណាជួបបងបាទអឺបងប្អូនតើតាញ៉ាំជាមួយនឹងគ្រប់អាយហើយបាទនឹងគ្រប់ណាបន្តទៀតអគ្រាជុំជុំរបស់វិស្នាលោកតែដល់ភូមិស៊ីថៃក៏ចាប់បបាយបាទយើងតាំងគ្នាបងប្អូនយើងតាំងគ្នាអូនយើងចង់ចាប់បបាយតាំងគ្នាអាសានេះល្អយកទៅយើងទៅទៀតមកជួយគ្នារ៉ាអរគុណខ្លាំងល្អដល់គ្នាអូសុំទៅអាសានទេបាទបាយទីក្រោយអាមកបាយបងអានតាមបងប្អូនជើងរបស់ហាសានកុំគូគូអូគូគូអូអាយ៉ាយ៉ាងណាជើងរបស់ហាសានយ៉ាងណាបងប្អូនអូមកដៃជើងគ្រាបងយ៉ាអាមកឯងល្អជើងមួយលើពីហាសានគាត់ជើងរបស់ហាសានបងឯងតាមទៅជើងពីហាសានយូរណាស់ណាជើងមួយមួយបងជើងចាក់ទៅតែនៅក្នុងប្រទេសនេះផងអូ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 សាច់ជាគ្រាអូហាសានេះគេជួយបងបាទអាចវាយពុកវិញបានគេជួយរបស់គោវាសនាតោះទៅពីហាសានអូអូមិនដឹងទេមិនហើយអូលោកតាជួយរបស់គោវាសនាយ៉ាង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 រត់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 ដាក់ដាក់បងនេះគឺជាភាពតក់តាមពីហាសានតាអូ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 លោកអញ្ញាក្រាប្រកាសមកបន្តការប្រកួតជាបន្តបាទពុទ្ធ្វាយគេសិនបាទលោកឆ្វេងទៅតែតោកាត់តឡងពីហាសានបាទសាយទៅទីពុកស្ងកុំរកឯងឲ្យលោកឆ្វេងទុកស្ងកុំរកពីហាសានដាក់គាត់ហងតោកាត់ទៅឆ្វេងទៅវិញជាអូគាត់ហងតោកាត់ទៅឆ្វេងទៅវិញជាអូគាត់ហងមួយពីរបីបួនប្រាំប្រាំមួយ7 8 9 10 បាទអរគុណបងមើលជួយមកហាសានីមកធ្វើបងមើលទៅសោកស្ដាយដល់បងប្អូនស្នាក៏ចូលរួមអបអរសាទរដល់ក្រុមហាសាន